大家好，今天我们学日常用语 សួស្តីអ្នកទាំងអស់គ្នា ថ្ងៃនេះយើងរៀនភាសាចិន ជាពាក្យដែលយើងប្រើប្រាស់ប្រចាំថ្ងៃ 一问候 ការសួរសុខទុក្ខគ្នាទៅវិញទៅមក 你好你好 សួស្តី 你好吗你好吗 តើអ្នកសុខសប្បាយទេ 我很好谢谢你 ខ្ញុំសុខសប្បាយទេ អរគុណអ្នកច្រើនហើយ 早上好 អរុណសួស្តី 下午好下午好 សាយ័ណ្ហសួស្តី 晚上好晚上好 រាត្រីសួស្តី 晚安晚安 រាត្រីសួស្តី។